សួស្តីអ្នកទាំងអស់គ្នាតែយើងមកតរឿងយើងទៀតណាយើងមកមើលការកាត់ក្តីរបស់តុងហ្វាងអញ្ចឹងណាអ្នកទាំងអស់គ្នាដែលតុងហ្វាងត្រូវបានគេកាត់ទោសឲ្យជាប់ចំនួន6ខែហើយនៅក្នុងមន្ទីរឃុំឃាំងក្រោយភ្នំមេងដែលជាភ្នំកន្លែងគេធ្វើវណ្ណកម្មផងដែរជីវិតស៊ីនីក៏ផ្លាស់ប្ដូរមករងរឿងជាធម្មតាវិញមិនតែប៉ុណ្ណោះបានក្រុមហ៊ុនត្រឡប់មកវិញថែមទៀតផងសាងសង់សណ្ឋាគារផ្កាយ5ទៀតហើយផែនការរស់នៅរបស់ស៊ីនីក៏គេមិនបានបង្ខំនោះដែរក្នុងការកម្ចាត់ស៊ីនីចោលហើយគេយកពេលដែលនៅសល់នឹងទៅដាំដុះក្នុងចំការគេវិញហើយក៏ឃើញតួស្រីរបស់យើងហ្នឹងកំពុងតែមើលស្ពៃអ្នកទាំងអស់គ្នាស្ពៃដែលគេឲ្យតួប្រុសញ៉ាំគេចង់លក់ហ្នឹងណាអ្នកទាំងអស់គ្នាហើយដល់ពេលមើលហើយធ្វើចំការធ្វើអីហើយដាំស្ពៃហើយអញ្ចឹងគេមកផ្ទះវិញណាក៏ជួបវូវយើងក៏ស្រែកថាតាមកវិញហើយយេយេគេសប្បាយចិត្តប៉ាគេមកវិញអញ្ចឹងអ្នកទាំងអស់គ្នាក្មេងម្នាក់នេះតោងឡើងលើបានខ្ពស់បែបនេះដោយរបៀបណាតួស្រីយើងគេភ្ញាក់អ្នកទាំងអស់គ្នាព្រលឹមពេកហើយដែលម្ចាស់ម្ដងបងត្រឡប់មកវិញហើយក៏ឃើញតួប្រុសហ្នឹងចេញមកទទួលតួស្រីដែរអ្នកទាំងអស់គ្នាហើយក៏និយាយថាចូលផ្ទះបានដោយរបៀបណានេះគឺកូនកូនពូវូនិយាយអញ្ចឹងណាអ្នកទាំងអស់គ្នាហើយក៏និយាយថាឈិឈិអាបានរៀនបានបរៀនកូនបើវាពីខាងក្នុងហើយកូនណារៀនម្ដងក៏ចេះដែរឆ្លាតអត់ម៉ាក់ហើយតួស្រីយើងក៏ថាអីកូនអញអញ្ចឹងហើយនៅគាត់ថាឆ្លាតទៀតអត់គាត់ថាគេបោកទេហើយក៏និយាយថាកូនហ៊ានណាស់កូនសរសៃតូចចុះបើមិនអាក្រក់មកចាប់កូនវិញប៉ាមិននៅជួយកូនទេឲ្យគេលក់កូនណាហើយប៉ានឹងបានលុយពីវាទៀតអហើយវូក៏និយាយថាជាឈិជាមិត្តទេមិនមែនជាអ្នកក្រៅទេពូឈិយើងណាបានចិត្តហើយក៏និយាយថាត្រូវត្រូវថាពូមួយមកជារង្វាន់ហើយវូយើងណាក៏ដូចចិត្តទៀតក៏ថាពូឈិយើងមកសើអ្នកទាំងអស់គ្នាហើយក៏និយាយថាហើយលោកយូឈិណាមកធ្វើអីទាំងយប់បែបនេះបងស្អប់នឹងធ្វើពុតនៅមុខក្របីណាស់ទើបបងមករកប្រពន្ធរបស់បងវិញតែអូនទៅចោលបងបាត់ទៅនៅជាមួយដេញនោះទៅវិញខាតក្តីស្រឡាញ់បងអស់ហើយឈប់និយាយទៅវូក៏នៅទីនេះដែរណាកូនកូនអ្នកណាកូនបង្កើតឲ្យបងមែនទេនៅណាហើយទូប្រុសអត់ទូស្រីយើងហ្នឹងផ្លិចអ្នកទាំងអស់គ្នាក៏ឆ្លក់ទឹកណារបៀបថាអូច្រឡំរបៀបថាវូវហ្នឹងគឺមិនត្រូវជាកូនរបស់តួប្រុសយើងប៉ុន្តែតួប្រុសយើងអត់ទាន់ដឹងថាវូវហ្នឹងជាកូនរបស់ខ្លួនណោះដល់ពេលទៅក៏ឆ្លក់ទឹកអញ្ចឹងណាហើយតួប្រុសយើងឡើងភ័យនិយាយថាមិនក៏អូនភ័យឬក៏បងនិយាយត្រូវតួស្រីកសែថាគុំនិយាយប្រៀបដាស់មកកូនតិចចាប់ដល់ឲ្យសវិញឡើយហើយអូនជាតារាដែលរះលើមេឃជាអ្នកក្នុងចំណោមមនុស្សគេនឹងមកសួរអូនថាធ្វើម៉េចបានជាអូនបានប្តីស្អាតដូចជាបងនេះយូឈិនិយាយចឹងអ្នកទាំងអស់គ្នាគេថាឈប់និយាយតែផ្ដាស់ទៅលោកសទៅថ្មិញទេអត់ទោសឲ្យបងដែលបង្រៀនកូនអូនសម្ដីផ្អែមផងចាស់តួស្រីយើងក៏ដាស់អាវពាក់ទុកអ្នកទាំងអស់ចាប់ផ្ដើមទៅលាងចានធ្វើម្ហូបអីចឹងអ្នកទាំងអស់គ្នាយូឈិហ្នឹងក៏និយាយថាបកតែបងឯងមិនបានបង្រៀនគេឲ្យខូចរឿងផ្សេងទេហើយកុំចោទបងព្រោះអូនណាគ្មានអីសំអាងទេខ្ញុំដឹងថាបងមកដើម្បីតែចង់បានបបោមាត់អូនប៉ុណ្ណោះសួស្តីកញ្ញាខឹងបងមែនទេហើយតួស្រីយើងធ្វើអត់ខ្វល់ចឹងណាពេលតួប្រុសមកលួងក៏ឈោងដៃទៅយកអាទៅសៃតាំងហ៊ុនណាអ្នកនរគ្នាក៏ប៉ុន្តែ admin ណាអត់ដឹងថានឹងមកចេះប៉ុន្តែវាគឺសរសៃតែសៃដូចសរសៃថ្លាថ្លាដូចមីសួរចឹងប៉ុន្តែធំធំដែរហើយក៏និយាយថាអូនណាឈប់និយាយទៅឆាប់ញ៉ាំទៅបងជាអ្នកធ្វើបងធ្វើមែនហើយតួស្រីសោចវាមើលទៅមិនតំណងញ៉ាំសោះតែវូសប្រាប់ថានៅតែញ៉ាំបានតួប្រុសគេខំធ្វើបាយធ្វើអីឲ្យតួស្រីអ្នកនរគ្នាគេនិយាយថាបងខំធ្វើជាពិសេសដើម្បីយកយកអីឲ្យអូនញ៉ាំអញ្ចឹងអូនត្រូវតែញ៉ាំឲ្យអស់ហាមរអ៊ូថាមិនឆ្ងាញ់ហាមពួតហាមចោលមិនអញ្ចឹងបងយកដីវិញនឹងចាប់ចំណុចវូវូកូនអូនទៅហើយហើយតួស្រីយើងហ្នឹងគេអស់សំណោចគេនៅទាំងអស់គ្នាហើយគេចង់ញ៉ាំតួប្រុសដែរឲ្យបងនៅជាមួយអូនម្ដងចោះហើយចាំស្លៀកពាក់ទៅជួបសត្វពស់វិញតួស្រីគិតក្នុងចិត្តហ្នឹងទាំងអស់គ្នាហើយក៏ចាប់ញ៉ាំបាយញ៉ាំអីទៅហើយពេលតួស្រីទោះបាយមួយម៉ាត់ចូលក្នុងមាត់ហ្នឹងតួប្រុសគេចាប់ផ្ដើមសួរថាមិនដែររសជាតិហើយតួស្រីគេតាពីតាពីហើយគេនិយាយថាពិបាកលេបណាស់បងខំធ្វើតាមសភៅមុខម្ហូបនឹងដាក់គ្រឿងម្ដងមួយម្ដងហើយមួយហើយមិនក៏រសជាតិចេញមកអញ្ចឹងទៀតគេធ្វើអស់សង្ឃឹមគេបាយខូចបាយអីអ្នកទាំងអស់គ្នាហើយក៏និយាយថាបះចោលទៅបងជួនអូនទៅញ៉ាំអីខាងក្រៅវិញក៏បានដែរហើយតួស្រីយើងថាអេអូនហត់អីនៅចំការប៉ិនមួយថ្ងៃហ្នឹងហត់ចង់ស្លាប់ហើយហើយបងគិតថាអូនណានៅមានកម្លាំងចេញទៅក្រៅទៀតមិនមែនឈរញ៉ាំបដាអីបដាហ្នឹងអ្នកទាំងគ្នាហើយគិតថាបន្លែនៅឆៅការ៉ុតក៏នៅរឹងបងដាក់អំបិលជ្រុលតែដឹងបានជាប្រៃហើយអូខេអូនជាមេផ្ទះនេះអូនត្រូវគ្រប់រឿងតែកុំរអ៊ូរឿងម្ហូបដល់បងប្រុសសង្ហានេះធ្វើអីណាបានហើយបានហើយឈប់លេងទៅហើយកុំមកខ្វះគូខ្ញុំទៀតណាលោកសតែថ្មិញហើយតួស្រីតួប្រុសយើងអ្នកនរគ្នាខូចណាគេញ៉ាំបាយបដាលោកស្ទាបគេបដា តួស្រីកំពុងញ៉ាំបាយនឹងអ្នកទាំងអស់គ្នាស្ទាបនេះស្ទាបនោះគេផងនិយាយរួមមកបាយមកប្រអប់ហ្នឹងសុំយកចំណេញពីគេមកអស់សាចាអ្នកទាំងអស់គ្នាយ៉ាងច្រើនទិញបាយញ៉ាំខ្លួនឯងអស់លុយតិចជាងហើយក៏ឃើញនិយាយថាដកដៃលោកចេញភ្លាមទៅគិតតែពីញ៉ាំទៅកុំខ្វល់ថាបងធ្វើអីទូប្រុសនិយាយចឹងអ្នកទាំងអស់គ្នាហើយទូប្រុសហ្នឹងក៏គិតណែដល់ដល់ហើយដូចមុំអញ្ចឹងព្រលឹងរបស់បងហើយនិយាយរួមទូប្រុសយើងរកចិត្តសាហាវក៏ឃើញតែនិយាយថាឃើញទេទាយមិនខុសមែនបងមិនមែនយកអាហារឲ្យអូនញ៉ាំធម្មតាទេមានគម្រោងនិងកំណត់អាក្រក់ច្បាស់ណាស់ឲ្យអូនញ៉ាំអីឲ្យឆ្អែតសិនអូនគ្មានកម្លាំងតតាំងនឹងបងទេទូស្រីនិយាយចឹងហើយទូប្រុសក៏ថារវល់រឿងអីរឿងដីបាក់នឹងមែនបងគិតថាអូនណាមានបងគ្មានកម្លាំងអីតែអូនណាទៅនៅដីនឹងរហូតស្ដាប់បងស្អែកបងមិនឲ្យអូនទៅនៅជាមួយដីនោះទៀតទេអូនត្រូវតែតាមបងនេះគេហៅថាបង្ខំមិនមែនច្បាស់លាស់ដូចដែលលោកនិយាយទេទូប្រុសយើងណាទូស្រីយើងចាប់ផ្ទះពណ៌ទូប្រុសបែបក្តីស្រឡាញ់តិចតិចភឹកភឹងចឹងណាទាំងអស់គ្នាទូប្រុសហ្នឹងក៏ចាប់ដៃទូស្រីនិយាយថាបងមិនខ្វល់ទេបងដឹងតែថាស្អែកអូនត្រូវតាមបងទៅកន្លែងមួយបងទិញសម្បត្តិរួចហើយបងមិនខ្វល់ថាអូនរវល់ប៉ុណ្ណាទេអូនត្រូវតែដាក់វាចុះហើយទៅជាមួយប្តីអូនម្ដងនេះរឿងសម្ដីមនុស្សស្រឡាញ់គ្នាគេនិយាយសម្ដីសម្លុតគ្នាបែបនេះហ្មងហើយនេះជាកម្រងទី1បើអូនមិនព្រមកម្រងទី2បងគឺចាប់ចងអូនដាក់លើយន្តហោះតែម្ដងទូប្រុសយើងកំណត់សាហាវដែរណាបងហើយប៉ុន្តែបើលេខោគេហើយគេនិយាយថានេះបងទៅតែពុកក្បាលនឹងទ្វីមែនទេបាននិយាយស្ដីដូចបែកបែកអញ្ចឹងខ្ញុំមានកន្លែងត្រូវទៅស្អែកខ្ញុំគ្មានពេលឈួតជាមួយលោកទេលោកត្រូវតែដឹងហើយទូប្រុសថាអូនណែក៏ងក់តូចស្រីល្អរបស់បងក៏និយាយចុះនិយាយឡើងហ្នឹងស្រាប់តែមិនដឹងថាម៉េចបានជាទៅទាញខោគេចេញបាត់ហើយអ្នកទាំងអស់គ្នាគេថាអូនត្រូវតែបង្ហាញខ្លួននៅស្អែកនេះបើអូនមិនចង់ឲ្យបងចាប់អូនចងនោះទេហើយទូស្រីយើងក៏គិតថាស្រីខោខ្ញុំណែប្រុសខ្មៅខោខ្ញុំមកវិញនេះជាមេរៀនសម្រាប់អូនដែលរឹងទៅតឹងថាបងអូនត្រូវតែទទួលយកហើយខ្ញុំហើយចាប់ដោះអាវដោះខោគេហើយក៏ឃើញកតាទៀនហ្នឹងចេញមកមុនគេហើយក៏លើសំឡេងស្រែកថាមិនបានវាយគ្នានៅតុកអញ្ចឹងដាដាជាមនុស្សក្រក់វាយគ្នានៅមុខវាយគ្នានឹងមុខតែឈៀចាប់ស្រាប់ដាដាឈៀអាក្រក់ណាស់ហើយក៏ឃើញរូបរាងគេច្អល់ស្រែកថាឲ្យពីរនាក់ឪម៉ែនឹងទៅគេនិយាយថាឈៀនឹងខំដាដាទៀតមែនទេវូវូជុំនិយាយរហឈៀហើយទូស្រីយើងហ្នឹងគ្រាន់តែឃើញកូនភ្លាមទាំងអស់គ្នាហើយកូនវាទូចុះចឹងទៅខ្លាចមានរឿងអីចឹងក៏ដល់ឈៀវិញក៏វត្តទៅបាត់ចឹងស្មើសម័យទៅតែមានជាបន្ថែមបន្ថយណាអ្នកនរគ្នាហើយគេនិយាយថាដាដាល្អដាដាលះហើយឈៀមនុស្សក្រក់វូវូពូស្ដាយទឹកចិត្តដែរខំស្រឡាញ់ក្មួយណាស់ហេតុអីក៏ឲ្យតែពេលសំខាន់ណាតែងតែឃើញមុខក្មួយអញ្ចឹងនិយាយរួមមកទូប្រុសយើងមានកម្រិតល្អណាស់ខំសម្រាប់គេចិត្តទូចេះហ្នឹងណាគេកូនបាត់មកដល់អ្នកទាំងអស់គ្នាទូប្រុសយើងគេបានដូចបំណងមណាដែលនាំតួស្រីឡើងយន្តហោះអ្នកទាំងអស់គ្នាខ្ញុំសួរឃើញក៏ថ្មិញទេហើយក៏និយាយថាក្រែងអូននិយាយថាមិនចង់រត់តាមបងនៅអីមិនក៏មកអញ្ចឹងយូឈីណែតែប៉ិតមាត់ដាច់ទៅវិញលើហើយតួស្រីគេចង់ខឹងអញ្ចឹងតែតួប្រុសមានឲ្យខឹងតណាចាប់យកវលីបាត់ល្អល្អមិនអីទេហើយដៃហ្នឹងលោកសៀបគូតគេទៀតតែអ្នកគ្នាគេនិយាយថាមកខ្វះអីទៀតហើយមិនចេះខ្មាស់គេទេនេះគឺទីសាធារណៈល្អល្អនិយាយរួមចេះតែហៅហៅនឹងទៅតួប្រុសហ្នឹងគេថាសម្បុតទៅតំបន់នេះតំបន់នោះចឹងណាត្រៀមឆែកចឹងកន្លែងគេឆែកសវត្តកន្លែងឆែកប៉ាសពតអ្នកទាំងអស់គ្នាហើយក៏ដល់ពេលគេឡើងរហ័សតែដឹងថាគេទៅណាលាក់សិនអ្នកទាំងគេទៅក្រែបទឹកខ្មុំទៅដឹងណោះមិនដែរអូខេរឿងយើងដល់ទីចាប់ហើយ Goodbye love you សួស្តីអ្នកទាំងអស់គ្នាតើយើងមកតរឿងយើងទៀតដែរពេលហ្នឹងទូស្រីគេព្រមទៅដើរលេងមួយទូប្រុសអ្នកទាំងអស់គ្នាដល់ពេលហ្នឹងគឺយើងឃើញគេពីរនាក់ហ្នឹងគឺចុះទៅលើយន្តហោះវិញអ្នកទាំងអស់គ្នានៅភ្លានយន្តហោះមួយអញ្ចឹងណាពេលហើយគាត់និយាយថានេះជារដូវស្លឹកឈើជ្រុះអញ្ចឹងទីនេះកក់ក្ដៅជាងកន្លែងយើងនៅកន្លែងកំណត់របស់ម៉ាក់បង្កើតអូននៅចិត្តទីនេះអូនធ្លាប់នៅជាមួយគាត់កាលនៅតូចហើយម៉ាក់ធ្លាប់និយាយប្រាប់ថាស៊ុបបន្លែហឹរនៅទីនេះល្បីថាឆ្ងាញ់ខ្លាំងណាស់បងចំណែនម៉ាក់អូនណាព្រោះគាត់ដឹងរឿងច្រើនដល់ហើយរំទៅប្រុសនិយាយទៅវិញប្រាប់តួស្រីអញ្ចឹងណាតើគ្នាគេនិយាយថាគាត់ថាមិននឹងអាចនិយាយថាខ្លួនឯងជាម្ចាស់ស្រីតកូលទូទៅបើគាត់មានបទពិសោធន៍ជីវិតនៅខាងក្រៅច្រើនបែបនេះគុំនិយាយត្រឹមត្រូវជាមួយលោកម្ដងមិនបានសោះតែម្ដងនេះលោកមើលរឿងភាគច្រើនពេកមែនទេបានជានិយាយបែបនេះលោកគិតថាអ្នកមានណាគេទៅណាមកណាត្រូវពាក់មាសពេជ្រជ្រែកខ្លួនឬមែនទេបានជាខ្លាចជាម្ចាស់បានជាខ្លាចជាម្ចាស់ស្រីបានហើយបន្ទាប់មកក៏រើសកូនប្រសាស្រីរស់នោះ រើសបែបហ្នឹងនិយាយរួមមកតួស្រីនិយាយផងគឺផងឲ្យតួប្រុសធ្វើមកស្រួចដូចទៀនអ្នកទាំងអស់គ្នាហើយក៏និយាយថាពិបាកនិយាយដែរមកអូនហ្នឹងប្រហែលមិនដឹងទេថាអូនហ្នឹងមិនបានរើសកូនប្រសាស្រីឲ្យគាត់ទេតែបែរជារើសកូនប្រសាប្រុសវិញអញ្ចឹងគាត់ខ្លាចជាម្ដាយក្មេកដែលពិបាករើសកូនប្រសាប្រុសហើយអញ្ចឹងតួស្រីគ្រឹតហ្មងនិយាយរួមមកតួប្រុសយើងឌឺខ្លាំងពេកក៏និយាយថាយូរជិតចង្រៃលោកនេះជីលើកចង្អេរលើខ្លួនឯងហើយបាននិយាយបាច់ហូអូនស្ទឹងបែបនេះទីធ្លាក់មកបាក់កស្លាប់ខ្ញុំប្រាប់មកហើយរកវាយគេផងអីផងតែតួប្រុសយើងមានតែកិច្ចទេសោចនឹងលាក់គេនិយាយថាត្រូវហើយតួប្រុសក៏និយាយថានេះអូនណាផ្លាស់ប្ដូរចិត្តច្រើនណាស់ការនៅក្នុងគុកហៅបងប្រុសជាងនេះឆ្ងាយណាស់តួស្រីយើងក៏ថាមើលសម្ដីចុះស្ដាប់មិនបានចង់តែចាប់ហែកមាត់ឲ្យប៉ុណ្ណាប៉ុណ្ណីនិយាយសម្ដីតែឥតប្រយោជន៍តួប្រុសយើងគេបន្លាញ់គ្នាមួយតួស្រីហ្នឹងហើយក៏និយាយថាហេអូនចង់ហែកមាត់យកអណ្ដាតបងមកខ្លែមែនទេនេះអូនជាភាសាយុគស្រស់ឬហើយតួប្រុសយើងក៏ចាប់ដៃតួស្រីដើរតាមផ្លូវចឹងតែអរគ្នាមើលទៅភេងដល់កូនណាលោកនិយាយថាលេងទៅមនុស្សនៅទីនេះច្រើនណាស់អូនក៏ដឹងថាទីនេះមានអ្នកស្គាល់យើងទេអូននៅខ្លាចអីទៀតហើយបើអូនកាត់ពេលសងសុកស៊ីនីនឹងលោកហ្វាងចោលអូនគិតទៅមើលថាអូនចំណាយពេលជាមួយបងយូរប៉ុណ្ណាមួយអូនមិនចាប់ទុកបងជាប្តីខ្លះទេបងខូចចិត្តខ្លាំងណាស់បងខំយកពេលនេះឆ្លៀតដើម្បីធ្វើជារាត្រីទឹកខ្មុំរបស់យើងអញ្ចឹងអូនណាត្រូវតែស្ដាប់តាមបងហើយតួស្រីយើងនឹងរៀនដល់គ្នាគេនិយាយថាអ្នកណាមកក្រេបទឹកខ្មុំទឹកខ្មេះអីជាមួយលោកនោះខ្ញុំមកទីនេះដើម្បីទិញគ្រាប់ឈើរបស់ខ្ញុំនោះទេអូខេពូឈើក៏ទិញបង្កាត់ពូជក៏ធ្វើអូនទិញពូជឈើអូនចោះបងមិនរំខានទេតែពេលបង្កាត់ពូជជាមួយអូនអូនត្រូវតែមិនត្រូវរំខានបងដូចគ្នាហើយបងឲ្យគេរំខានតែបង្កាត់ជាមួយអ្នកណាលោកហើយតួស្រីក៏សើចនិយាយថាបានចង់កាន់ចោះតែកុំភ្លេចទៅវិញនាងដៃផងបងក៏ដឹងថាដៃអូនសើមនឹងឆាប់បែកញើសណាស់លោកទៅព្រោះយើងក៏សើចតបវិញថាអ្នកណាទៅខ្វល់បើអូនសូម្បីតែកញ្ចក់ក៏ស្អាតបែបនេះនោះកាន់ឲ្យណែនទៅហើយកុំលែងទិញផុតណាជានេះតួស្រីយើងក៏ទិញកូនឈើបានហើយត្រូវវេលុយទៅឲ្យគេព្រាបៗដូចគ្នាហើយក៏និយាយថាបងចាំទីនេះបន្តិចទៅអូនទៅវេលុយបន្តិចចាំត្រឡប់ទៅសន្តាគារវិញទាំងអស់គ្នាហើយតួប្រុសយើងហ្នឹងក៏រៀងជ្រុញចើមហើយនិយាយថានេះម៉ោង3ហើយនៅទូដកលុយមិនគួរមានមនុស្សច្រើនបែបនេះទេមិនក៏ពួកគេនៅទីនេះច្រើនបែបនេះហើយក៏និយាយថាកុំទៅយើងបដូរកន្លែងវេទៅហើយតួស្រីយើងថាហេតុអីនេះមានទូមួយនេះបងចង់ទៅដកនៅណាវិញហើយតួប្រុសថាអូនកុំទាន់សួរច្រើនចេញពីនេះសិនទៅអូនឃើញពួកមនុស្សនៅក្បែរនោះទេពួកវាមើលទៅមិនស្រួលទេអញ្ចឹងយើងចេញពីនេះចេញពីទីនេះសិនទៅប៉ុន្តែមានទាន់បានទៅដល់ណាដល់ណីគ្រាន់តែតួប្រុសអាចារ្យឡានទៅក៏មានពួកម៉ូតូពួកអីហ្នឹងក៏មានពួកម៉ូតូពួកអីហ្នឹងជិះតាមមានអ្នកទាំងអស់គ្នាហើយក៏និយាយថាមានរឿងអីពួកគេជាអ្នកណាតួប្រុសក៏និយាយថាបងក៏មិនដឹងដូចគ្នាបងដឹងត្រឹមថាគោលដៅវាជាពួកយើងតែអូនកុំខ្លាចទុកឲ្យបងជាអ្នកចាប់ការបងនឹងថាវាមកពីណាទេឬក៏អាប់អូនចង្រៃអូននោះដឹងថាអូននៅរស់ហើយធ្វើបាបវាទៅវាមកចាប់ការទៅវាឲ្យគេមកចាប់ការបែបនេះហើយតួស្រីហ្នឹងគ្មានបានសួរបានអីឆ្លើយតនេះអ្នកគ្នាអាពួកក្មេងកំណើហ្នឹងលើកដបងលើកអីរកវាយឡាននេះដល់ឲ្យឡានគេឡើងខ្ជូតហើយវាយថៃឡានណាតួស្រីភ័យក៏ភ័យតែតួប្រុសមានភ័យបើកឡានបកក្រោយទៅវិញហើយគេនិយាយថាមើលតែការបើកម៉ូតូវាដឹងដែរថាវាមិនមែនជាឈ្មោះរបស់តកូលស៊ូនោះទេហើយតួស្រីថាអេបើកឡាននេះបើកបង្កាត់កូនគេមិនមែននេះបើកស្រួលៗបន្តិចហើយតួប្រុសថាអូននៅនិយាយលេងសើចអញ្ចឹងមិនបានទេពួកវាគឺគួរខ្លាចណាស់ហើយក៏បើកឡាននឹងលឿនចេញទៅហើយក៏មើលតាមកញ្ចក់ហ្នឹងឃើញពួកក្មេងកំណើជិះមកតាមអ្នកទាំងអស់គ្នាតួស្រីយើងមិនដឹងទៅគប់ស្អីគប់ស្អីឲ្យតែមានលឿនគប់ទាំងអស់ហើយគេនិយាយថាទេទេទេឃើញពួកនឹងដួលម៉ូតូដួលអីអ្នកទាំងអស់គ្នាហើយតួប្រុសយើងក៏ថាធ្វើបានល្អណាស់យើងមិនខ្វល់ថាឯងមកពីណាទេមករំខានរាត្រីខ្មុំរបស់យើងគឺទទួលមានបែបនេះជាមួយគ្នាទៅអាចឈួតយកហើយតួប្រុសយើងគិតតែពិសោធន៍ឃើញតួស្រីខ្ជូតពេកអ្នកទាំងអស់គ្នាអូខេវគ្គយើងបានមកដល់ទីបញ្ចប់ពេលអ្នកគ្នាអូខេ love you bye កុំភ្លេចការរងចាំភាគជាបន្តបន្ទាប់ហើយ admin មិនខំប្រឹងធ្វើចេញមកភាគមកភាគឲ្យអ្នកទាំងអស់គ្នាហើយបើចាំចេញយូរភាគពេកវាយូរខ្លាចអ្នកទាំងអស់គ្នាចាំយូរអញ្ចឹងសុខចិត្តយកភាគតិចៗឲ្យផុសច្រើនដងល្អជាងអូខេ goodbye.